ាក់ចូលកញ្ញាហើយមកភីសម្រាប់មកហើយចូលធនរាជប៉ាសេរាជរាជចូលដៃមកជិះហៀងចូលធនរាជអត់ទៅទេអាប្អូនរាជដែរណែអធិរាជប្រអប់ស្បាត់រាជមកមួយស្មារាជជាមួយបាត់ឆ្វេងទៅហើយស៊ីទីណាអរិយតាមកតែន4ទល់នឹង2បាទសិក្សាបាទ4ទល់នឹង2បងសមាសមាបើសិនបើលើសមាជិកស្មាត់រេកបងណាបាទ4 2ចា៎បើគេរេក4 2 4 2រេកទៅរេកចូលកញ្ញាមកធ្វើបាទសេអត់មកធ្វើអីប៉ាសេមកធ្វើក៏ព្រះច្រឡំប៉ាសេបាត់ឆ្វេងច្រឡំបើយើងសាមញ្ញអាចស្ទាបបន្តបងប្រិយតាជិះស្រ័យបងដល់ច្រឡំប៉ាសេបាត់ឆ្វេងបាយជន់យុបាយមុនបាយហ៎បាយលំដាប់ ISO មកបាទទៅខ្លួនបាយបាយបើសមាជិកពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងចូលត្រារៀងរៀងរៀងចាស់ខ្ញុំក្មួយរៀងរៀងអឺអាទៅបាត់ហើយអាលុំមលេក្រុមហ៊ុនហើយបងឯងបានសេវាចិនពីណែម៉ាប់ឆ្វេង4 4ទល់នឹង4ភិរមសុខន4ទល់នឹង4ប្រិមិត្តអូយបាទមួយស្មារតីបបាក់លេងគ្នាណាទីទៅឈ្នះលើសេវាហ្នឹងបងប្អូនបាទលើសេវាចិនពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងម៉ាប់ឆ្វេង5ទល់នឹង4ខណ្ឌការបង5ទល់នឹង4រួចបាទបាទថ្ងៃនេះបាទ5ទល់នឹង4បងប្អូនក៏សូមជម្រាបពុកម៉ែបងប្អូនថាម្ដងនេះគឺថាលេងពងស្មើបាទខាងមកឆ្វេងមិនហ៊ានតឲ្យពីពងដូចកាលពីលើកមុនទេសម្រាប់ការហើយការប្រកួតនេះដែរគឺមកឆ្វេងសូមសងសឹកបើលើសម្រាប់មកហើយចូលធនរាជប៉ាសេរាជរាជចូលដៃមកឆ្វេងហៀងបាទច្រឡំតប៉ាសេបងប្អូនយើងស៊ីបាទបងប្អូនយើងច្រឡំតប៉ាសេមុខសង្ហាណាអាយដលបាទលើសេវាឆេញពីរាជបារីយលើសេវាទៅពីអាប្អូនរាជទៅណែអធិរាជប្រអប់ស្មាត់រាជបាទបន្ទុក5ស្មើបងប្អូនសេវាឆេញពីរាជបាទសេវាឆេញពីរាជណែចេញក្រៅទេចេញក្រៅទេបាទចេញបាទចេញរាំសមាបាទលើមើលស្វាមកឆ្វេងម្ដងបាទរមៃបងស្រួយចូលហាប់ឆ្វេងហាប់ឆ្វេងណែដាច់ចកេះរិចភឹងតែម្ដងបាទស៊ីបាត់ហើយបាទផឹកទឹកមួយសិនបងប្អូនផឹកទឹកមួយសិនបាទផឹកទឹកមួយសិន5ស្មើលើ6បាទ6 5ណា6 4អត់ទីស្នាបន្តបងប្អូនលើ6 5បងម៉ាត់ឆ្វេងបាទ6 5ណែអត់ទីបាទអលអលអលស្មើនេះ5ស្មើនិយាយថាគេបាទលើសេវាបាទលើសេវាជិះណែអូយអាយដលបាទបងប្អូនអាចទៅមានបង្រៀនដែរបាទ6ស្មើបន្ទុកបង្រៀននេះបាទគឺបង្រៀនស្មោះអាយ៉ាបាទ6ស្មើ6ស្មើអាឡៃសេវា2ស្មារីទៅទីណា7 6ប្រាំពីរបា
7ទល់នឹង6បាទ7 6បាទលេខតែខ្សែត្រង់នេះរីនេះលេខខ្សែត្រង់ហ្មងបងបាទខ្សែត្រង់លើសវ៉ាជំពីរីរីអាយ៉ាមកពីខ្សែត្រង់វិញណែមកពីពីខ្សែត្រង់វិញបាទបាទលើសវ៉ាជិញ2ម៉ាប់ឆ្វេងបងប្រិមិត្តបាទបន្តបងលើសវ៉ាជិញ2បងម៉ាប់ឆ្វេងណែបាក់ខ្សែបន្តិចបងអើយដាច់បាក់ខ្សែបន្តិចដាច់ចង្កេះដាច់អីហើយបន្តមកពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងម៉ាប់ឆ្វេងណែម៉ាប់ឆ្វេងស៊ីទៀតហើយ8ទៅលើ7 8ហើយបាទបងបានទេបង87បងនេះមកឆ្វេងមកគ្នាម្ដងហើយសុស្រីបងបើគឺរូបរាងនឹងគឺថាអេមស្នេហ៍ទៅបងមកឆ្វេងឬក៏យ៉ាងណាចាំមើលសិនបងប្រិយណាបាទចាំមើលសិនទៅឲ្យ USA ទៀតបាទនេះលើសវ៉ាត្រៀមចេញពីមកឆ្វេងបងប្អូនមកឆ្វេងបាទកំពុងតែញញឹមគួចឯងបងណាកំពុងតែញញឹមគួចហើយប្រូបាទបងបងណាអាយ៉ាយ៉ាយ៉ាដូចមិនចេះមិនចេះរីកាសវ៉ារីកាសវ៉ាឯងមិនចាញ់ទេមែនរីកាសវ៉ានេះមិនចាញ់ទេឡើងមិនចាញ់ទេលើកមុនចាញ់លើកមុនលើកមុនស៊ីស៊ីយកកោក្រៅពូចតែមករត់មិនចាញ់ទេណាលើកមុនចាញ់យកស៊ីមុនទៀតមិនចាញ់ទេមិនចាញ់ទេអីចាអាយ៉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 ាយកទៅដល់បានហ្នឹងបើថាណាបន្តបងចូលបានឲ្យព្រីហើយបានណាបងតាមបានមិនជួយបាទតើបងប្អូនតើបើលើសវ៉ាជិះពីរាជបាទ7 8ពិន្ទុ7 8ណារាជទៀកខ្សែត្រង់ដាច់ចង្កេះបងមកឆ្វេងបាត់ទៅហើយបាទបាទ8 8ស្មើបាទលើសវ៉ាជិះពីរាជបាទលោកលេជាមួយស្មាត់ណារាជមកពីរាជណាស៊ីទីណារាជ9នេះទៅបាទឈ្នះទៅមកសវិសនេះបងចង្កេះណាគេល្អកោដៃណាគេល្អគឺទៅហ្នឹងហើយឥឡូវនេះសវ៉ាជិះពីស្មាត់រាជបន្តបាទលើបន្តមកពីរាជបាទស្មាត់រាជមកឲ្យមាត់រាជចូលកញ្ញាមកឆ្វេងមកឆេងបច្ចេបាល់ទៅមុខផ្ទះខ្សែកងអាយ៉ាអាយ៉ាឌឺមិនសិនអាយ៉ាបាទអង្គរេបាទអ្នកមិញថាម៉េចមិញថាម៉េចបាទបាទឆ្វេងមិញថាម៉េចមិញថាម៉េចមិញបងប្អូនសូមម្នាក់ផ្ទះបងសូមម្នាក់ផ្ទះឥឡូវស្វាជិះពីបងមកឆ្វេងបាទបាទ9ស្មើឥឡូវស្វាជិះពីម៉ាប់ឆ្វេងទៅទៀតហើយឆ្វេងដូចគ្នាអាមញរៀបស៊ីកន្លែងនឹង4 5គ្រាប់ហើយ10ទល់នឹង9ឆ្វេងដាក់19 19បាទ10ទល់នឹង9ពិន្ទុស្វាជិះពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងទៅម៉ាប់ឆ្វេងចេញក្រៅបាត់អូចេញក្រៅបាត់ហើយគីមឆៃលី6ស្មើបងបាទបាទ9ទៅលើ10ដូ
ណែណែមកចកេះម្នាក់ទេមួយដែរមកចកេះម្នាក់ទេបាទ10ស្មើអាយយ10ស្មើ10ស្មើបាទ10ស្មើបាទសេវាលុតគប់ដូចគ្នាបងប្អូនណាបន្ទុកស្មើបាទអាយ៉ាចូលក៏ញ៉ាំអើយមកភីបាទវិញបងណាឥឡូវសេវាចេញពីបងណាត់ទ្វេងចូលធ្នាក់រាជបាទសេរីចេញក្រៅហើយវាចេញក្រៅបាទចេញក្រៅហើយឥឡូវសេវាចេញពីណាត់ទ្វេងបងប្អូនយើងសេវាពីបងណាត់ណាត់ចូលណាត់ទ្វេងស៊ីទីដែរមកឆ្វេងកោងធ្លាក់កោងស៊ីទីដែរទីស្ទាមមួយឬមិនទៅទីស្ទាមមួយបាទបាទសារពីម៉ាប់ទៅទៀតមកមកទីណាមកឃើញទៅណាមកវិញចូលទៅទៀតអត់ទៅទេទៅទេបាទលើសវត្ថិពីម៉ាប់ឆ្វេងហូនយើងបន្តទៅពីបាទម៉ាប់ឆ្វេងណែត្រង់មកធ្លាប់ទៀតហើយបាទ14ទល់នឹង10ទៅហើយអេជ័យជម្នះបានទៅលើម៉ាប់ឆ្វេង15ទល់នឹង10 15ទល់នឹង10ពិន្ទុអស់មកយើងអូខេអរគុណ